យ៉ាងខ្ញុំទាំងឡាយមកក្រាបទូលសួរនៅហេតុដែលគួរចម្រើនវិន័យប្រុសស្រីក្នុងលោកកាំងសន្និវៀងដែលនឹងវិនាងសាបសូនចាងគុណឆ្ពោះព្រះកដំព្រះអង្គមានបុណ្យមេត្តានិមន្តសំដែងឲ្យទានធម្មជាតិដូចម្ដេចដែលជាប្រធាននាំសត្វណាយឲ្យមានសាច់ក្តីវិនាសអ្នកដែលចម្រើនតថាគតស្គាល់ងាយអ្នកដែលអន្តរាយតថាគតស្គាល់ពិតអ្នកប្រាថ្នាធម៌ល្អិតល្អក្នុងចិត្តហើយខំប្រព្រឹត្តនឹងបានចម្រើនអ្នកដែលទ្រុងធស្អប់ធអត់កើនអត់កើនចម្រើនវិនាសទៅ